សហរដ្ឋអាមេរិកម្នាក់លើកទឹកចិត្តឲ្យអ៊ុយក្រែនបើកទ្វារសង្គ្រាមវាយយកមកវិញដំបានក្រីនីនិងដំបានទីក្រុងម៉ារីយ៉ូប៉ូលដោយប្រើអាវុធរ៉ុក្កែត HIMARS របស់សហរដ្ឋអាមេរិកឲ្យបានជិរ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  នៅปีនេះមេធម៌សហរដ្ឋអាមេរិកម្នាក់ធ្លាប់ជិះមីបញ្ជាការនៅតំបន់អឺរ៉ុបនៃអង្គការយោធា NATO គឺអដាមស្នៃជូនិវ៉ក bin haut បានបញ្ជាក់នៅលើ Twitter របស់លោកហើយត្រូវបានចុះផ្សាយដោយ The New Voice of Ukraine នៅថ្ងៃទី13ខែកាដីដោយលោកលើកទឹកចិត្តឲ្យកងទ័ពអ៊ុយក្រែនត្រៀមបើកទ្វារសង្គ្រាមត្រង់ទ្រីតថុំ ដើម្បីវារំដោះយកតំបានគ្រីមីត្រឡប់មកវិញនិងតំបាននៃទីក្រុងមារីយោប៉ូលដែលធ្លាក់ក្នុងក្រុងការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ីតែអាដាមសេនីនោះនេះបានផ្ដល់អនុសាសន៍ទៅរដ្ឋាភិបាលរបស់លោកវ៉ូឡូឌីមៀសាលែនស្គីឲ្យប្រើប្រាស់ច្រើនបំផុតនៅប្រព័ន្ធរក្កែតរបស់សហរដ្ឋអាមេរិកគឺ HIMARS ដើម្បីយក អောက်ទឹកធ្វើសង្គ្រាមវាយប្រហារទៅលើទឹកដីនៃតំបន់ឌុបលោកអាដាមស្នៃជូនិវត្តមីនហុតបានបញ្ជាក់ទេថាការប្រព្រឹះរ៉ូកេតហ៊ីបាសគឺមិនបាច់អស់ដល់សមរភូមនោះទេវាអាចបាញ់ចਿੰញពីតំបន់ខើសិនក៏បានដែរចូលទៅតំបន់មារីយ៉ូប៉ូតំបន់មីលីទីប៉ូនិងបាញ់ទៅតំបន់គ្រីមៀ បតាម Twitter របស់ Adam Sney ចលនិវត្តអាមេរិករូបនេះបញ្ជាក់ថាការបោកប្រនបត្តិការសឹកគឺអាចបិទបញ្ចប់ដោយកងទ័ពអ៊ុយក្រែននិងយកបានតំបន់ទាំងនេះមកវិញគឺនៅចុងខែមករាឆ្នាំ2023លោកបានផ្តល់អនុសាសន៍នេះសង្គ្រាមតបថ្មជើងរបស់អ៊ុយក្រែនជាមួយនឹងការបាញ់អមដោយប្រព័ន្ធរកែកហ៊ីម៉ាស់ជំនួយរបស់សារ៉តអាមេរិកលោកក៏បានបញ្ជាក់ទៀតថា អាវុធផ្សេងៗទៀតមានដូចជាប្រព័ន្ធកំភ្លើងធំរបស់ពូកប្រចាំប្រតិប្រព័ន្ធមីស៊ីលការការពារដែនអាកាសត្រូវតែត្រៀមក្នុងការបាញ់ទម្លាក់យន្តហោះរបស់រុស្ស៊ីបាញ់ស្កាត់មីស៊ីលរបស់រុស្ស៊ីបាទត្រូវប្រយុទ្ធគ្នាដោយអាវុធប្រភេតនេះលោកបញ្ជាក់ទៀតថាតបតថ្មើរជើងរបស់អ៊ុយក្រែននៅពេលនេះពិតជាមានលទ្ធភាពក្នុងការរុលចូលទីតាំងទាំងអស់នេះហើយងាយនឹងងាយយកបានមកវិញផងដែរ រួមនឹងការប្រសិទ្ធភាពរបស់ពួកប្រចាំរទីបើតាមអាដាមស្ន័យជោនិវត្តអាមេរិករូបនេះបាននឹងថាបើនិយាយអំពីតំបន់គ្រីមៀវិញគឺពិតណាស់កងទ័ពអ៊ុយក្រែនមានលទ្ធភាពរុលចូលដោយទ័ពឆ្លៃជើងយ៉ាងងាយបំផុតប៉ុន្តែត្រូវប្រងប្រយ័ត្នបំផុតកាដោយរុស្ស៊ីរុលទ័ពរបស់រុស្ស៊ីតាមស្ពិនគ្រីមៀមកបាញ់ចិញ្ជ្រុំនិងវាយបោកចូលទៅតំបន់ខឺសិន គឺត្រូវទុបស្កាត់ឲ្យបានចំពោះសង្គ្រាមវាយបោករបស់រុស្ស៊ីប៉ុន្តែលោកនៅតែតអាងថាក្រីមៀកងតំបន់អ៊ុក្រែនមានលទ្ធភាពរុលចូលយ៉ាងលឿនបំផុតព្រោះក្រីមៀមានព្រំដែនដីគោកជាមួយនឹងខឺសិនរុចទៅហើយហើយថាការដែលរុស្ស៊ីអាចសម្រុកដឹកទ័ពពីរុស្ស៊ីចូលទៅក្រីមៀនោះគឺតាមរយៈស្ពានក្រីមៀនោះ ហើយបទបស្កាត់បានគឺជោគជ័យរបស់អ៊ុយក្រែនយ៉ាងច្បាស់បំផុតលោកបញ្ជាក់ទៀតថាការរំដោះបានក្រីមីនឹងនាំឲ្យរបបនៅទីក្រុងមូស្គូបាក់ទឹកចិត្តហើយពេលនោះកងទ័ពរបស់រុស្ស៊ីកាន់តែបាក់ទឹកចិត្តថែមទៀតក្នុងការធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនលោកបញ្ជាក់ថារ៉ុកកែតហ៊ីម៉ារបស់អាមេរិកនេះវាអាចបាញ់បាន70ទៅ80គីឡូម៉ែត្រគឺវាអាចបាញ់ ដល់ទីតាំងជាច្រើននៅជុំវិញតំបន់គ្រីមីហើយពេលនោះប្រព័ន្ធមីស៊ីលដែលបងប្រព័ន្ធការឆ្ងាយត្រូវតែជួយគ្រប់គ្រងប្រព័ន្ធរ៉ុកកែតហ៊ីម៉ាស់នេះហើយពេលនោះត្រូវបើកសមរភូមជើងគោកឲ្យលឿនបំផុតរុលចូលទៅគ្រីមីអស់ទៅជាមួយនឹងប្រព័ន្ធកម្លាំងធំរួមជាពិសេសគឺរ៉ុកកែតហ៊ីម៉ាស់តែម្ដងដែលរុលចូលឲ្យលឿនបំផុតគឺពេលនោះកងទ័ពរុស្ស៊ីនិងរົດបាក់ទ័ពជាពំខាន់ រុស្ស៊ីត្រូវបានរៀបកម្មខាបានកំពុងតែចិលះអត្ថមភិកិច្ចៈរបស់ខ្លួនចេញពីមូលដ្ឋានតបអាកាសនៅឆាំលីកាដែលស្ថិតនៅតាមផ្លូវពីរវៀងដំបន់ណូវាកាខូកានៅត្រូវខាងឆ្វេងនៃតលីតឌីប្រូនិងនៅដំបន់ கிர ាណូប៉ារេសកូសស្ថិតនៅក្នុងដំបន់គ្រីមៀដែលសាបរមាននៃ New World of Ukraine ចុះផ្សាយថា ការដែលរុស្ស៊ីដកអូតូផីកាចាក់របស់ខ្លួនចេញពីតំបន់ទាំងនោះព្រោះតែកបារំអ៊ុយក្រែនបើកប្រវត្តិការវាយប្រហារដោយប្រព័ន្ធរុករកហ៊ីម៉ាស់ព្រោះតំបន់នោះមាននៅប្រមាណជិ60គីឡូម៉ែត្រប៉ុណ្ណោះពីតំបន់ខើសិនស្របពេលនេះដែរអដាមសិនីជូនីវ៉ាត់របស់អាមេរិករុករកនេះឲងថារុករករបស់សហរដ្ឋអាមេរិកហ៊ីម៉ានេះបានធ្លាក់ទៅដល់ទឹកដីអ៊ុយក្រែនទៅឲ្យកងទ័ពរបស់អ៊ុយក្រែនគឺអំឡុង6ខែមកនេះ នៅខណៈដែលសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនឈានដល់9ខែទៅហើយនោះអដាមស្នេយរុកនេះបានបញ្ជាក់ទៀតថាប្រសិទ្ធភាពនៃការប្រើអាវុធរបស់អាមេរិកជាពិសេសគឺរ៉ុកេត HIMARS នេះហើយដែលធ្វើឲ្យកងទ័ពរុស្ស៊ីបាក់ទ័ពដំណាក់កាលធំៗ3លើកមកហើយនេះដែលលើកទី2បាក់ទ័ពនៅតំបន់ Khakiv Phaisanprtis លើកទី3បាក់ទ័ពនៅទីក្រុង Lyman នៅក្នុងខេត្ត Donetsk ហើយលឿកទី4នេះគឺបាក់តបនៅតំបន់ Kherson តែម្ដងដោយប្រើតែអាវុធប្រព័ន្ធ HIMARS មួយនេះអដាមស្នៃរបស់រុស្ស៊ីដែលទទួលបន្ទុកសង្គ្រាមនៅលើទឹកដីយូក្រែនគឺលោក Sergey Surovikin ទៅស្គាល់ថាអាវុធរកាយតរបស់អ៊ុយក្រែនដែលជាជំនួយរបស់អាមេរិកនេះវាជាកម្លាំងចលកររុញឲ្យកងទ័ពរុស្ស៊ីបាក់តបគឺក្រាន់តែដឹងថាក្រុមរកាយត HIMARS ធ្លាក់ ជោគដល់ទឹកដីនៅក្នុងដំបន់របស់ខ្លួនហើយគឺกองតោររុស្ស៊ីភ ieck ច្រើនដូចជាបាត់សមរដីប្រយុទ្ធទៅហើយនោះជាមួយគ្នានេះសាររដ្ឋអាមេរិកគឺលោកបៃដិនកាលពីថ្ងៃទី9វិច្ឆិកាលោកបានថ្លែងទៅកាន់អ្នកសារព័ត៌មាននៅសេតវិមានដោយលោកអាអាំងថាដំណាក់ការចុងក្រោយទៀតអាមេរិកនឹងបញ្ជូនរថកែកហេមាស់នេះទៅឲ្យអ៊ុយក្រែនគឺឲ្យកើនឡើងដល់ទៅ38គ្រាប់ ហើយឥឡូវនេះអ៊ុយក្រែនមានអាវុធប្រព័ន្ធហ៊ីម៉ាស់នេះនៅក្នុងដៃចំនួន20គ្រឿងហើយក្នុងចំណោមអាវុធទាំងនោះគឺអាវុធខ្លះវារត់បានត្រឹមតែ80គីឡូម៉ែត្រ នឹងខ្លះទៀតរត់បាន120គីឡូម៉ែត្រប៉ុណ្ណោះលោកបៃដិនអះអាងថា HIMARS ដែលត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែន18គ្រឿងទៀតនោះក្នុងនោះគឺមានប្រភេទអាវុធវងប្រណមបត្តិការឆ្ងាយដែលវាអាចបាញ់បាន260គីឡូម៉ែត្រលោកបៃដិនបញ្ជាក់ថានៅពេលដែលរុស្ស៊ីបើកប្រណមបត្តិការសឹកដោយទម្លាក់គ្រាប់បែកធ្នាប់ធំៗកំតិកប្រទេសអ៊ុយក្រែនគឺសាររដ្ឋអាមេរិកអាចនឹងពិចារណាបញ្ជូនប្រព ពាន់អាវុធហ៊ីម៉ាស់នេះដែលវាអាចរត់បានចិត្ត1000គីឡូម៉ែត្រទៅឲ្យអ៊ុយក្រែនលោកព្រមានថារុស្ស៊ីមិនត្រូវប្រព្រឹត្តការទម្លាក់គ្រាប់បែកក្រណាត់ជាកំតិចប្រទេសអ៊ុយក្រែននោះទី